บ่าเรียนสู้ปกหมายบ้องๆนักเตะจนทั้งอ่ะบ่าអបងណែខ្ញុំធ្វើការឡាយវីដេអូមួយតាក់ទងជាមួយនឹងរជនមក330បងប្អូនណាបាទ05ប្រភេទពាក់កដាគូបោះសាញ់បរិយហើយប៉ង1បាទឡាននេះថ្មីស្អាតមែនតើលោកម៉ាបងប្អូនណាបាទបាទខាងក្នុងពណ៌លឿងបាទនិយាយទៅឡានអត់ច្រេះហើយទឹកឆ្នាំនៅស្អាតបងប្អូនណាបាទខ្ញុំស្អាតមែនតើបាទសម្រាប់បងប្អូនណាបងប្អូនដែលចាប់អារម្មណ៍តាក់ទងជាមួយរជនប្រភេទ330បងអាចធ្វើការតាក់ទងមកបានណាតាមលេខទូរស័ព្ទខាងលើហ្នឹងដែលមានហ្នឹងបងប្អូនអាចតាក់ទងមកបានហើយបងប្អូនក៏អាចធ្វើការបង់អំលោះបានដែរជាមួយនឹងអត្រាការប្រាក់ 0.99 ដល់ដល់ 1.1 បងប្អូនណាបាទបាទបងប្អូនអាចបង់អំលោះសិតក៏បានបងប្អូនអាចបង់មុន 20% បាទឬក៏ 30% វាអាស្រ័យទៅតាមទំហំនៃចំណូលបងប្អូនណាបាទប្រហែលបងប្អូនអាចធ្វើការទិញដាច់ជាលុយសិតក៏បានដូរជាមួយរយន្តបងប្អូនក៏បានឬក៏បង់អំលោះក៏បានដែរណាតែឲ្យបងប្អូនមកបងប្អូនមើលមកជុំសិនបាទមុននឹងខ្ញុំចូលទៅដល់ខាងក្នុងឡានហើយលម្អិតអំពីចំណុចនីមួយៗឲ្យបងប្អូនឃើញបាទនេះប្រភេទពាក់កដាហ្វូលបងប្អូនបាទពាក់កដាហ្វូល05ប៉ង1ឡានថ្មីបងប្អូនបាទអត់ច្រេះបាទស្អាតមែនតើឡាននេះបាទម៉ាស៊ីននេះស្ងាត់ហើយជីសាំងតិចណាបាទបងប្អូនមកជុំទៅតោះទៅមើលខាងក្នុងជាមួយខ្ញុំបងប្អូនបាទមើលក្នុងបងប្អូនតោះបាទចង់ឲ្យពុកម៉ែបងប្អូនមើលប្លង់សិនសិនមើលសិនសិនបាទទៅមកដល់ហើយបងប្អូនណាបាទសិនថ្មីបងប្អូនណាបាទបាទថ្មីបាទចៅចោលឯណាជ្រះបងបាទថ្មីបាទនេះរុំថងហើយអត់ដាក់ទីក្រោមដែរនៅតាមតាមតាមមែនតើបាទបងមើលតាមសំណុំឡាននៅស្អាតមែនតើបងបាទថ្មីហ៎បងម៉ែបងបាទបាទបងអបផ្សែងបរិយ05ពាក់កដាលគូបងមួយបងបងបាទទីតមកយើងស្អាតដល់ទេស្អាតទៅគឺស្អាតថ្មីបាទថ្មីស្អាតពេលពាក់កដាលគូ05ប៉ង1បងប្អូនខ្ញុំបាត់ទៅហ្នឹងអេតើបងប្អូនមើលទៅក្នុងអស់គ្នាបាននេះក្នុងលឿងបងប្អូនអបាស្អាតបងប្អូនថ្មីមែនតើបាទថ្មីស្អាតលឿងបងណាលឿងបាទលឿងក្នុងបាទមានកញ្ចក់ត្រីវិស័យមានអីអេមែនតើបងប្អូនបាទបាទហើយចកោ05មានវលិមបញ្ជាបតុងទាំងសងខាងបងប្អូនណាបាទខាងនោះអាចកណិតជាមួយនឹងទូរស័ព្ទបានណាអាចកណិតជាមួយនឹង Bluetooth ទូរស័ព្ទហើយយើងអាច call ទូរស័ព្ទលើទូរស័ព្ទនៅក្នុងដៃកូននឹងបានក្នុងឡាននេះទៅបងប្អូនចាំបាច់កាន់ទូរស័ព្ទនិយាយពីតាភីវទេមកពីណាទេមកគឺយើងអាចលើទូរស័ព្ទបានតាមរយៈដៃកូនតែម្ដងបាទហើយប្រភេទកញ្ចក់វិញគឺកញ្ចក់ត្រីវិស័យហើយប្រភេទត្រីវិស័យនេះគឺជួយប្រាប់ទិសបងប្អូននៅពេលធ្វើដំណើរបាទប្រាប់ទិសជើងបងលេខកៅរបស់បងប្អូនបាទហើយមួយទៀតគឺជាប្រភេទកញ្ចក់ការពារចំណាំងផ្លាតអញ្ចឹងនៅពេលដែលឡានខាងក្រោយបើកហ្វាមកគឺអត់ចាំងផ្នែកបងប្អូននេះណាបាទហើយដបូលបើកបងប្អូនបាទបងប្អូនបាទណាថ្មីឡានថ្មីស្អាតតែបងប្អូនហើយតម្លៃធូរបងប្អូនណាបាទតម្លៃតែ 29,900 បងប្អូនបាទ05ប៉ង1ពាក់កណ្ដាលហ្វូលបងប្អូនអាចជួយកម្មអ្នកនងបានបាទបងប្អូនខាងក្រោយបាទសិនជាក់អេមបងប្អូនបាទគូស្បែកថ្មីបងប្អូនថ្មីអញ្ចឹងឯងថ្មីមែនតើណាថ្មីស្អាតសិនបាទបាទខ្ញុំធ្វើការឡាយខ្លីៗទេហើយបងប្អូនអាចចាប់អារម្មណ៍តាក់ទងជាមួយរថយន្តនេះអាចធ្វើការតាក់ទងបានណាអាចបង់រំលោះសិតក៏បានបង់រំលោះចូលរួមមុនខ្លះក៏បានឬក៏ទិញដាច់ជាលុយសិតក៏បានណាបាទហើយតាក់ទងនឹងការបង់រំលោះគឺយើងសិក្សាជាក់ស្ដែងទៅតាមទំហំចំណូលរបស់បងប្អូនណាបាទចំណូលឡាននេះបើសិនជាបង់រំលោះសិតមួយខែຕົង 741.68 ណា741ថា742ចុះបាទបងរំលោះសិត 100% គឺមួយខែបង $742ហ
ไอ้บ้านเช่าบ้องปอนโชรูมบนมาไพ่พี่ร้อยบ้องประจำขายแต่พรำร้อยเก้าสิบใบละไอ้ของขายบาทติดเหมือนเดิมจังมาคนไหนจะการเชื่อมันนะป่ะไม่ยังมาบ้านป่ะมินรีโดมินนี่มากับเพลย์ไฮสไลด์จังป่ะจังไอ้พวกมาบ้านเบอร์ทางบ้านทางกราวมติป่ะลองทำไมยังมาบ้านป่ะเรื่องร้านทำไมซานนะของคนจะตะปราดของน้องไงบ่าบ่าไอ้ตันเนียชูนะคนนั้นตันเนียชูนแต่เลยตีมวยร้านอกัดโต้บ่าตีพี่อัศงาอบดอกปัวไอ้ตีใบจะต้องชิมมวยนั่งมันเส้นบอบเลยจะไปมาขายเป่งของแมงป่นบ่าจะตะปราดมันเชื่อมกับดาวจำลองบ่าร้านซานบ่าบางคนมีจุดนาร้อนไอ้จะต้องมาให้ตุ้บใบชิบบางคนมีจุดงอจะต้องชิมมวยนั่งกาบองลำลุ้ยก็ขังกรงการนี้ชมาจะต้องอาจจะเรียบชูนแต่เราประมาณคนมาได้นะมามาถึงอ่ะมาไปให้บทติ้งนัดประมาณนะไม่สะอาดนะต่อยังว่าไงบ่าทำไมไม่สะอาดบ่าบ่าเอาคนชราลงมาของคนให้สมัยการตามนั้นเดี๋ยวนี้ให้ชูนพอตอนนี้สบสบายนะเชียร์พอดีจงงื้อให้เราสีตัวที่มีปานไอ้จิ๊บเซ่คอมเพลตจะคอนโทรลนะติงติงลานไปทางแรงยิงยงพองเอาคนมา